ាលពីថ្ងៃពុធក្រុមហ៊ុន Apple បានបង្ហើបថាប្រព័ន្ធប្រតិបត្តិការ iOS របស់ខ្លួនបានដាក់ចេញឲ្យប្រើប្រាស់កាលពីឆ្នាំមុនអាចធ្វើឲ្យទូរស័ព្ទរបស់អ្នកមានដំណើរការយឺតជាងមុនក្រុមហ៊ុនយក្សមួយនេះបានប្រាប់ថាការធ្វើឲ្យទូរស័ព្ទដើរយឺតជាងមុនគឺដើម្បីដោះស្រាយបញ្ហាដែលទាក់ទងនឹងថ្មដែលមានបំពាក់នៅលើទូរស័ព្ទ iPhone ផ្ទាល់តែម្ដងបន្ទះឈីបនៅលើទូរស័ព្ទ iPhone នីមួយៗតែងតែព្យាយាមធ្វើយ៉ាងណាឲ្យទូរស័ព្ទមានដំណើរការលឿនតាមដែលអាចធ្វើបានប៉ុន្តែដោយសារតែថ្មមានសភាពចាស់ទូរស័ព្ទ Fairy ចាស់ទាំងនោះអាចនឹងបាត់ដោយខ្លួនវាផ្ទាល់តែម្ដងជាក់ស្ដែងដូចទៅនឹងអ្វីដែលកើតឡើងនៅលើទូរស័ព្ទ iPhone 6នឹង iPhone 6s កាលពីឆ្នាំមុនអញ្ចឹងលើពីនេះទៅទៀតថ្មចាស់ចាស់ទាំងនោះក៏អាចនឹងមានបញ្ហាផងដែរនៅពេលដែលទូរស័ព្ទមានវេតនភាពត្រជាក់ពេកនោះគួរបញ្ជាក់ផងដែរថាកាលពីឆ្នាំមុនការធ្វើឲ្យទូរស័ព្ទយឺតជាងមុននេះត្រូវបានអនុវត្តនៅលើទូរស័ព្ទ iPhone 6, 6 Plus, 6s, 6s Plus និង SE ហើយក្នុងឆ្នាំនេះក្រុមហ៊ុន Apple នឹងត្រូវអនុវត្តផែនការនេះទៅលើទូរស័ព្ទ iPhone 7, 7 Plus ផងដែរយ៉ាងណាមិញ Apple ក៏បានបង្ហើបដែរថាការធ្វើឲ្យទូរស័ព្ទមានដំណើរការយឺតនេះគឺធ្វើឡើងតែក្នុងករណីដែលទូរស័ព្ទមានវេតនភាពត្រជាក់ពេកទូរស័ព្ទចិតអស់ថ្មនិងនៅពេលដែលថ្មមានសភាពចាស់ពេកតែប៉ុណ្ណោះកម្មវិធីនេះឧបត្ថម្ភដោយ